ជំរាបសួរបងប្អូនទាំងអស់គ្នាបាននិយមពីក្តាមត្រាំទឹកស៊ីអ៊ីវដែលជាម្ហូបកូរ៉េគេច្រើនតែប្រើគ្រឿងផ្សំច្រើនរៀងស្មុគស្មាញហើយចំណាយពេលយូរទៀតប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើក្តាមត្រាំទឹកស៊ីអ៊ីវដែលមានរសជាតិឆ្ងាញ់ជាប់ចិត្តហើយរបៀបធ្វើក៏ងាយៗដោយប្រើគ្រឿងផ្សំតែប្រហែលមុខប៉ុណ្ណោះប្រសិនបើបងប្អូនចង់ដឹងថាក្តាមត្រាំនេះមានរសជាតិឆ្ងាញ់បែបណាសូមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាហើយសាកល្បងធ្វើពិសាផងដែរថ្ងៃនេះខ្ញុំមានក្តាមសេះ5ក្បាលប្រហែលជាស្មើនឹង1គីឡូខ្ញុំបានលាងសម្អាតវាស្អាតរួចរាល់អស់ហើយខ្ញុំបានបកស្នុកវាចេញកាត់សកៃឆ្កឹះមាត់និងក្រពះហើយយកច្រាសមកដុសលាងទាំងខាងក្នុងនិងខាងក្រៅស្អាតអស់ហើយឥឡូវនេះខ្ញុំនឹងដាក់ទឹកកកហើយនឹងទឹកសូដាត្រាំវាចោលមួយសន្ទុះដើម្បីឲ្យសាច់ក្តាមរឹងល្អនិងកាត់បន្ថយក្លិនឆ្អាបរួចមកយើងទុកវាមួយឡែកសិនទៅហើយចាប់ផ្ដើមធ្វើទឹកត្រាំក្តាមវិញម្ដងគ្រឿងផ្សំដែលយើងត្រូវការទី1គឺស្ករត្នោត1ខាំកន្លះសូមបងប្អូនកូរស្ករឲ្យរលាយហើយឡើងក្លិនឈ្ងុយតែមិនចាំបាច់ឲ្យវាក្រហមខ្លាំងពេកក៏បានដែរបន្ទាប់មកយើងត្រូវចាក់ទឹកចូលចំនួន1លីត្ររួចដាំឲ្យពុះនៅត្រង់នេះយើងគួរតែដាក់ទឹកមុនយើងដាក់ទឹកត្រីនិងទឹកស៊ីអ៊ីវព្រោះបើសិនជាយើងដាក់ទឹកត្រីឬក៏ទឹកស៊ីអ៊ីវមុនហើយរំងាស់វាជាមួយនឹងស្ករវាអាចនឹងមានក្លិនឆ្ងៀមដូច្នេះសូមបងប្អូនដាក់ទឹកមុនសិនពេលដែលទឹកពុះហើយមើលទៅស្ករក៏រលាយអស់ដែរសូមដាក់ទឹកត្រីចូល100មីលីលីត្រនិងទឹកស៊ីអ៊ីវចំនួន100មីលីលីត្រដែរបន្ទាប់មកសូមបន្តដាំវាមួយផ្លែតទៀតបានហើយមិនចាំបាច់ដាំរហូតទាល់តែពុះនោះទេរួចមកសូមលើកវាចេញពីចង្ក្រានហើយទុកឲ្យទឹកនឹងត្រជាក់មែនទែនបន្ទាប់មកខ្ញុំក៏ងាកមកហាន់ខ្ទឹមសហើយនិងម្ទេសទុកសម្រាប់រោយពីលើក្តាមបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តមិនចាំបាច់ដាក់ច្រើនពេកក៏បានដែរត្រឹមតែខ្ទឹមសពី3កំពឹសហើយនិងម្ទេស1គ្រាប់2គ្រាប់ក៏បានដែរឥឡូវខ្ញុំស្រង់ក្តាមឡើងដើម្បីរៀបវាដាក់ចូលទៅក្នុងប្រអប់មួយប៉ុន្តែមុននឹងដាក់ចូលប្រអប់ប្រសិនបើបងប្អូនមានក្រដាសសម្រាប់ប្រើនៅក្នុងផ្ទះបាយសូមយកវាមកផ្តិតទឹកឲ្យរាងស្ងួតបន្តិចសិនបន្ទាប់មកចាំរៀបវាដាក់ចូលទៅក្នុងប្រអប់មួយហើយជាការល្អបើបងប្អូនប្រើប្រអប់ដែលរាងធំហើយជ្រៅដើម្បីឲ្យងាយស្រួលដាក់ក្តាមត្រាំបន្ទាប់ពីរៀបក្តាមដាក់ចូលប្រអប់រួចហើយយើងត្រូវដាក់ម្ទេសនិងខ្ទឹមសពីលើតាមបរិមាណដែលបងប្អូនចង់បានរួចសូមចាក់ទឹកត្រាំក្តាមដែលយើងបានទុកឲ្យត្រជាក់ស្រេបរួចហើយពីលើក្តាមនេះផ្នែកស្នូករបស់វាក៏យើងធ្វើដូចគ្នាដែររួចមកសូមបិទគម្របឲ្យជិតហើយត្រាំវាទុកក្នុងទូទឹកកករយៈពេល3ថ្ងៃសម្រាប់ខ្ញុំក្តាមដែលត្រាំបាន3ថ្ងៃសាច់របស់វាចូលជាតិល្មមឆ្ងាញ់ហើយសាច់នៅណែនស្រស់និងផ្អែមបើសិនជាយើងត្រាំត្រឹមតែ1ថ្ងៃឬក៏2ថ្ងៃសាច់វានៅរាងស្រស់ពេកប៉ុន្តែបើបងប្អូនបានធ្វើញ៉ាំហើយនៅសល់ទុករហូតដល់5ថ្ងៃអីជាដើមសាច់ក្តាមនឹងទៅជាស្អិតដូចជាហួយអញ្ចឹងវាអត់សូវឆ្ងាញ់ប្រហែលទេ3ថ្ងៃកន្លងផុតទៅក្តាមដែលខ្ញុំបានត្រាំល្មមអាចយកមកញ៉ាំបានហើយនៅពេលដែលខ្ញុំកាត់វាជា2មកឃើញថាសាច់ក្តាមឡើងណែនហើយស្រស់ល្អមែនទែនក្តាមនេះមានរសជាតិប្រៃផ្អែមឡមល្មមដែលយើងអាចយកទៅញ៉ាំលេងក៏បានឬក៏ញ៉ាំជាមួយបាយក៏កាន់តែឆ្ងាញ់ជាពិសេសបើបងប្អូនបានធ្វើទឹកត្រីបុកជូរហឹរថែមពីលើទៀតក៏កាន់តែពិសេសតែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះចប់តែប៉ុណ្ណឹងប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមបងប្អូនជួយចុច like និង share វីដេអូរបស់ខ្ញុំផងអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា